រត់លឿនម្ល៉េះស៊ីចុកយើងហើយចុះរត់ទៅណាហាអេមិនដឹងអីទេហឺថាមចង់ធ្វើបាបទេតែតាមមកធ្វើអីយីមើលគេនិយាយដូចខ្លាំងណាស់អញ្ចឹងដល់ថ្ងៃនេះជាងាយអីអត់ថ្ងៃ15កើតម៉េចខ្លាចជាថ្មនឹងដងអីចឹងThank you.
បើយើងស៊ីក្មេងទាំង3នេះយើងនឹងខ្លាចជាជីវិតអមតៈដែលមានភ្នែកទឹបត្រជាក់ទឹបហើយនឹងមាត់ទឹបអេទូស្អីទៀតបៃអញជាណាមនុស្សឬក៏បិសាចយើងគឺជាបិសាចពេញពីងយើងប្រាប់ពួកឯងហើយចុះកុំឲ្យវាបាក់សួរយើងតន់ព្រោះពួកឯងនេះប្រកែកណាអាខាងភ្លេចបរោហឺយើងមកស៊ីពួកឯងចូលមកឲ្យឆាប់ចប់សាច់រឿងឯណាថត2រឿងផងមកលឿនចូលមកញីមើលញយកលោម៉ានណងលេបឆ្នាំនៅមុនមកលេបឆ្នាំស្អីមិនអ្នកមកកញ្ញឡើយនិយាយច្រើនណាស៊ីបដោយចុះណាប់រើយជឿបាំងខ្លួនទៀតតោះយើងឆោចជា3ទឹះតោះភ្នែកទឹកពីងយើងនឹងស៊ីពួកឯងស៊ីតាន់ហ្នឹងហេតុអីយើងនឹងឲ្យឯងកើតជារុយឆ្ងាញ់ទៀតវៃញ៉ាំអូនញ៉ាំដែរ
ំពុំមកសក្តាចុះពុះពីអិននេះឆ្ងាញ់ម្ល៉េះឆ្ងាញ់អញ្ចឹងពុំល្មយពូនាងនៅណាពួកខ្ញុំទៅងុយទឹកចាតោះយើងហេការចាត់ការវិញអូយចាំតិចសិនណាក្តាននៅក្នុងដៃហីពេលណាក៏បានយើងនឹងស្រូបយកធម្មពលពួកវាពេលនោះសម្រាប់យើងក្មេងស្រីណាចៅនោះតាមិនបានជប់ទេចៅហាពួកគេគឺជីបិសាចទឹកបិសាចទឹកបិសាចទឹកមែនហើយខ្លាចធ្វើអីដេកជាមួយគ្នាពេញមួយយប់ហើយប្រពន្ធគ្នាមួយថ្ងៃប្រពន្ធមួយជីវិតបងខ្លាំងណប់ចាត់ខ្មោចទឹកអីរូបរាងអញ្ចឹងលោកតាអូចាំតាឲ្យឃើញរូបរាងដើមកុំអីលោកតាកុំកុំឃើញមុខមាត់ដើមក៏ដើរគេលើហើយកុំអីលោកតាកុំអីនៅក្នុងសង្គមយើងមានមនុស្សល្អមានមនុស្សអាក្រក់ដែលយើងមើលមិនឃើញទេចង់ទៅលេងទៀតទេចៅអត់ទេលោកតាឈប់ទៅហើយនៅមួយលោកតាសុខភាពជាងល្អណាយមួយទៀតមិនត្រូវប្រើមុនវិជ្ជាបង្វល់ពេលវេលាផ្ដេសដាស់ឬនៅបាទលោកតាព្រោះហេតុការនេះអាចដាស់ប្រលឹងខ្មោចនិងវិញ្ញាណបិសាចអាក្រក់ក្រោះឲ្យក្រោកឡើងដូចជាបិសាចទឹក3នៅនឹងចឹងកើតឡើងដោយសារតែពួកឯងដាស់មកបាទខ្ញុំឈប់ហើយលោកតាលោកតាលោកខ្ញុំទៅលោកតាចាំយើងយកពួកឯងទៅក្លាសេក្នុងទូតកកអើយលោកតាញុកបាត់នំនំនំជូកូភីអិនកាដូពីសែតាំងចិត្តរបស់ម៉ាក់នំនំនំជូកូភីអិននំនៅពីសែក្ដីស្រឡាញ់ម៉ាក់នំនំនំជូកូភីអិនកាដូពីសែតាំងចិត្តរបស់ម៉ាក់